ប្រហមចឹងទឹកចូលចេញអស់អត់ប្រាក់ដែរលោកណាស់ពួកឯកាមេរ៉ានេះចុះអត់មានទៅណាបាត់ហើយត្រូវខ្ញុំដល់យីមួយទេបានមិនធំគាត់ធំសុខតែស្បូវមើលវិញវិញเปียงเจ๋งครับใส่ตู้วิ่งดูมอเตอร์ก็บ่ออกโอ้ตรอยตบเด้อตรอยยูนเอ้ยได้ตรอยซ้อมาน้องกระปุกสปื้อเนาะเนี่ยกรงยังไงกิจุปรีไปเอาเนี่ยไปเอาสอแล้วใส่จกกรงพี่นากิจิกุสบ้าเนี่ย
តែចង់យក2យូរទេភេជ្ជៈយើងប្រាប់ដល់ផ្លេចបាត់ព្រោះចុះវាផ្លេចនេះនេះម៉ែចាក់នេះទៀងតែខ្នេះខ្ញីយើងខ្ញីអូខ្ជិលឡើងខ្ញីខ្ញុំបាត់អស់ខ្ជិលទៅមានខ្ញីស្ដៀងខ្ញីนี่ม่ายบ่าปานไห้กะมังปานไห้เฮ้ยกะมังปานไห้ที่เบิกใบหมอขนาดสัตว์ตะวิชครุฑนี่ได้จ้ะผู้ใดนะบ่หมายนี่ดังนี่จักตรงนี้ดังอ๋อตรงปั๊ดปั๊ดหมายดอกละมอหมายจักตรงนะคอยหาคบสื่อเลยจักเกียนครองปั๊ดอ่ะចាក្រងគៀនរងហើយអូអានោះដីកំពូងកពុះនោះអានោះអេទៅខ្លួនណាខ្ញុំឡើងចាប់ទៀតនេះយកបាយញោមកបាយបាយខកពងញោមខកយកខកពងមួយទៅញោមជីវិតថតអត់ទេមែនណាតោអានឹងលក់ចែកលុយគ្នាចាក់ទៅឲ្យធ្វើអីចឹងហ៎ទៅចាក់ដីទៅអីហ៎ពុនចាក់ឯណាណាយោពួកកតាខាងដែរអីអឺនៅណាក្បោបងថាដល់មកខាន់មកនោះមកដល់នេះអូយកថាអ្នកមួយអូនេះដិតត្រៀងដិតលេងដាក់ត្រៀងអើយផ្លេចតាមកកាត់នោះខ្ញុំមិនបាយនៅនឹងកតាបនេះណាផ្លេចរ៉ាព្រីហើយទៅបាយក្នុងដៃស្ទឿនយកវិញលឿនពេកថ្ងៃថ្ងៃប្រិចប្រិចប្រិចតែដាក់អូបញ្ចប់បងហូបអូថាមិនលេបអត់ថ្មទៅតាដាក់តែស្នាមបាទដាក់ទេដៃប្រឡាក់
ង់ស្បែកទៀតអត់ណាចាំចានទៀតដាក់មកទឹកទឹកត្រីកូកណានេះដាក់នៅក្នុងនេះអីតាស្រាយដៃកណាប្រឡាក់អត់មានទឹកលាងយកមកនៅគេមកទូទាំងអស់ឡំកណាតោះស្រាយកណាណែទឹកត្រីទឹកស្អ៊ីកណាដាក់នៅនេះអូតាបើគឺស្រួលដូចគេបន្ទោយកដីក្ដីនោះដីទៀតទៅដីខ្លះខ្លះអូតោះស្រាយព្រៀងនេះក្នុងកណានេះណែមកតោស្រាច់នោះព្រៃតាមមិនមិនបិណ្ឌបិណ្ឌទី13ស្មាននោះនៅនេះទីមួយទៅយើងដំណងទៅយើងណាត្រីសាច់នោះអាំងសាទេតាទឹកត្រីអូកណារើមកព្រៃដល់អោខ្វាត់